ដល់ពីសព្ទាមុនក្នុងនីតិខ្មែរក្រងឡើងខ្ញុំបានលើកឡើងពីមហាគ្រោះថ្នាក់ដែលបង្កើតឡើងដោយរបបឌីរិចាហ៊ុនសែនដែលទីបានរៀបចំបោះឆ្នោតជាតិជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5គឺនៅថ្ងៃទី29កក្កដា2018ខាងមុខតែមុខក្រាស់ដោយអធិជនខ្មាស់នៅក្នុងរយៈពេលកន្លងមកនេះក៏ដូចជាបងប្អូនខ្មែរខ្លះបានបញ្ចេញទស្សនៈផ្សេងៗដែលគួរឲ្យចាប់អារម្មណ៍តែមានទស្សនៈខ្លះក៏មិនសមរម្យដែរខ្ញុំបានសង្កេតឃើញមានទស្សនៈពីរផ្សេងគ្នាគឺមានបងប្អូនមួយពួកយល់ថាប្រជាពលរដ្ឋខ្មែរត្រូវតែបោះឆ្នោតនិងមតិមួយទៀតយល់ថាមិនត្រូវទៅបោះឆ្នោតទេគឺប្រជាពលរដ្ឋខ្មែរត្រូវតែនាំគ្នាធ្វើពហិការកុំទៅបោះឆ្នោតដោយសម្អាងថាលេខាធិការហ៊ុនសែនបានរំលោភច្បាប់រដ្ឋធម្មនុញ្ញគឺបានរំលាយគណៈបក្សសង្គ្រោះជាតិដែលគ្មានកំហុសហើយបែរទៅជាបង្កាច់ចោតចាប់លោកកឹមសុខាប្រធានគណៈបក្សយកប្រដាប់គុកទាំងគ្មានកំហុសលើកពីនេះនាយកហ៊ុនសែនបានបញ្ជាទៅឲ្យតុលាការរបស់បក្សជាតុលាការដែលមានអង្គភាពចេញពីគណៈបក្សប្រជាជនទាំងអស់មកជំរះសេចក្តីរំលាយគណៈបក្សសង្គ្រោះជាតិក្នុងគណៈដែលគណៈបក្សសង្គ្រោះជាតិនេះគ្មានកំហុសអ្វីត្រង់ទៅសោះផងនោះលើពីនេះតុលាការកំពូលដែលជាឆ្នាំរបស់នាយកហ៊ុនសែនបានចេញសារក្រមមិនអោយមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយចំនួន5ឆ្នាំថែមទៀតនេះជាអំពើអយុត្តិធម៌ដែលមិនគួរអោយអនុគ្រោះដាច់ខាតហើយដែលអាក្រក់ជាងនេះទៅទៀតគឺលោករិឆានុនសែនបានចោទទៅសមាជិកនៃគណៈបក្សសង្គ្រោះជាតិថាជាពួកធ្វើបដិវត្តពណ៌ប្រឆាំងនិងចង់រំលាយគណៈបក្សកាន់អំណាចតែតាមភាពជាក់ស្ដែងការចោទប្រកាន់ទាំងឡាយនោះគ្មានអ្វីជាភស្តុតាងជាក់ស្ដែងត្រង់ទៅសោះគឺមានតែសំអាងលើតាមពាក្យសម្ដីរបស់លោករិឆានុនសែនតែប៉ុណ្ណោះតែតាមនតិជាតិនិងអន្តរជាតិបានមើលឃើញដូចគ្នាគឺជាការមូលបង្កាច់ដែលខ្វះមនសិការជាតិគឺមកទៅពីការខ្លាចចាញ់ឆ្នោតតែប៉ុណ្ណោះនេះជាការពុត 100% តែមតិជាតិនិងអន្តរជាតិមើលឃើញនិងដឹងដូចគ្នាទាំងអស់ទង្វើរបស់លោករិឆានុនសែនដែលបានធ្វើឡើងរួចមកហើយនេះគឺបានបង្ហាញឲ្យឃើញច្បាស់ថាលោករិឆានុនសែនជាមនុស្សកំសាករោគលេងដាក់គ្មានគឺជាមនុស្សគ្មានពូជសម្បូរជាមនុស្សស្រីគ្មានអំណាចគ្មានព្រំដែននិងមិនបានគិតពីសុខទុក្ខរបស់ប្រជាពលរដ្ឋទូទាំងប្រទេសលើសពីនេះហ៊ុនសែនជាមនុស្សក្បត់ជាតិជាក់ស្ដែងនិងខុសពីបំផុតព្រោះបុគ្គលនេះបានប្រើល្បិចកុហកប្រជាពលរដ្ឋខ្មែរដោយគ្មានការអៀនខ្មាស់តបតសោះគឺគេបានរៀបចំកុហកតាំងពីពេលដែលយួនបានលើកបន្ទុកពីថ្ងៃ7មករា1979តរៀងរហូតថាគេបាននាំស្របវៀតណាមចូលមកវាផ្ដួលរំលំពួកខ្មែរក្រហមប៉ុលពតតែតាមការពិតយើងទាំងអស់គ្នាបានដឹងមកហើយថាពួកហ៊ុនសែនហេងសំរិនជាស៊ីមនិងបាក់ពួកខ្មែរក្រហមដែលរត់តាមរទេះតង់យួនដែលយួនប្រើល្បិចយកពួកខ្មែរក្រហមក្រុមហ៊ុនសែនប៉ែនសុវណ្ណជាស៊ីមហេងសំរិនមកជាមួយកងទ័ពយួននៅពេលនោះគឺជាការបោកប្រាស់ដល់មតិអន្តរជាតិថាយួនចូលមកជួយវាយក្រុមខ្មែរក្រហមប៉ុលពតដើម្បីរំដោះកម្ពុជាឲ្យរួចពីរបបប៉ុលពតតែប៉ុណ្ណោះនេះជារឿងពិតតែក្រោយមកលោករិឆានហ៊ុនសែននេះមានមហិច្ឆតាបានប្រែកលៃថាខ្លួនគេហ៊ុនសែននេះជាអ្នកស្នងអាជាតិបានមកវាយបណ្ដេញពួកខ្មែរក្រហមមកចេញពីកម្ពុជាទៅវិញតែទោះជារឿងពិតបែបនេះហើយខ្មែរស្ទើរមួយប្រទេសក៏បានដឹងថាហ៊ុនសែនបានកលៃការពិតនៃប្រវត្តិសាស្ត្រក៏ដោយក៏បុគ្គលឥតពូជម្បូរនេះនៅតែធ្វើមុខក្រាស់ព្យាយាមកុហកប្រជាពលរដ្ឋខ្មែរគ្មានថ្ងៃឈប់សោះឡើយដែលជាក់ស្ដែងសម្ដីរបស់បុគ្គលនេះបាននិយាយពេញមាត់វាថារួចមកហើយ
วิ่งไม่นานแล้วที่เลิกบ้ามาช่องช่องนี้เยอะเลยตามเพราะใครจะมาจะยิ่งตามเติมตามมาบัดตามเติมตามมาอย่างไรก็ตามอันนี้เราไปที่ช่วงปลายมันนั่นกองทัพเวียดนามไม่กันไปที่เชียงดอกบอลเนี่ยจะมาย้อนเวียดนามไอ้บุคคลนี้บ้านบันทันเทียบถ่ายทำไมนะบุญจะมาบัดบอมตึกในที่แต่จะไม่บันทึกกล้องง่ายที่บ้านสำอางตัวเลือกที่สำในตอนมารบบุคคลนี้หายบอมปนก็หนึ่งยุลท่าบุคคลลงใจในที่มีเบาก่อหอกเมียนนะตึมบานเลยเรื่องมีดักนอมได้ก่อหอกไปเชี่ยประรอดูไหนเชี่ยเรื่องเท้าเทียบเราเอาไว้มาเปรียบตึมบำบานดีนี่เชี่ยเรื่องอากุศลระบบไปเชี่ยประรอดมาเยอะดอกไซน์นักกระมังพัดในมินมีดักนอมดอกไซน์ผมรู้ชูจีดได้ยืมมันเซลล์ได้จูบสักคราวที่ก้าวเขาเบาประพิจิตรตัวไหนบุคคลนี้มันบำพลิกบำพลายสมบัติเนื้อขนมประเทศเจือขมิ้นซ่าดาวบักได้ไอ้ผู้ชมุยหมกก็หลุมลื่นปุ๊กเชี่ยยอบปิดขนมตึกขนมได้โดยเชี่ยสักกรุปแบบยาไรกรุปทนโลเจงขมิ้นตำลาพีดมัชชีจิตรุดลีเตอร์ปัดปุ๊กปรีชื่อที่บักได้ไอ้ผู้ชมุยกับบำพลายอย่างนี้ขันเฮาบานคลายเชี่ยเวียนระหาวทานនៅមានរឿងអាក្រក់ជាច្រើនទៀតដែលបបដេរីឆាននេះបានធ្វើឲ្យមេដាកម្ពុជាដល់នៅភីយន្តរាយដែលច្រើនអត្តកណ្ណនីទីសេះមេដឹកនាំខ្មែរក្រហមរូបនេះបានវីកំតិចប្រលឹងប្រជាធិបតេយ្យនិងបានរំលោភច្បាប់កម្ពុជារបស់ប្រទេសគឺច្បាប់រដ្ឋធម្មនុញ្ញគឺมันបានទុកប្រជាពលរដ្ឋជាម្ចាស់អំណាចទេបែរជាមករំលោភលើសិទ្ធិរបស់ប្រជាពលរដ្ឋដែលជាម្ចាស់របស់ខ្លួនទៅវិញឥឡូវនេះមកដល់ចំណុចដែលប្រជាពលរដ្ឋខ្មែរត្រូវធ្វើការសម្រេចចិត្តហើយក្នុងការជ្រើសរើសគណៈបកណាមួយឲ្យមកធ្វើជាតំណាងរបស់ប្រជាពលរដ្ឋខ្មែរនោះក្នុងបញ្ហានេះខ្ញុំជាអ្នកមើលពីចម្ងាយខ្ញុំបានជម្រាបបងប្អូនរួចមកហើយថាសូមបងប្អូនកុំធ្វើតាមចំណងរបស់ឌីរិចានហ៊ុនសែនអ្នកហ៊ុនសែនចង់ឲ្យបងប្អូនទៅបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាឬគណៈបករបស់យូនីសបើបងប្អូនបោះឲ្យគណៈបកយូនីសមានន័យថាបងប្អូនបានសម្លាប់មេដាកម្ពុជាដោយដៃបងប្អូននេះហើយឬមួយទៅបោះឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏មិនកើតដែរព្រោះក្នុងពេលកន្លងមកខ្ញុំបានឮលោកបណ្ឌិតយ៉ាងសង្គមាបាននិយាយផ្សាយតាមវិទ្យុផ្នែកពិភពលោករួចមកដល់ហើយថាលោកយ៉ាងសង្គមាបាននិយាយសរសើរឌីរិចានហ៊ុនសែនពេញមាត់ទូចទៅហើយដែរដូច្នេះបើទៅបោះឲ្យយ៉ាងសង្គមាក៏ដូចជាបោះឲ្យឌីរិចានហ៊ុនសែនអ៊ីចឹងគឺវាដៀលតែខ្លោចឬដូចតែគ្នាឬមួយក៏មិនដំណស្មើនឹង4នោះឯងហើយបើយើងទៅបោះឲ្យគណៈបកទុយទុយដតេទៀតដូចជាគណៈបកផុនសិនពេជ្រក៏ជាគណៈបករណបរបស់គណៈបកឌីរិចានហ៊ុនសែននេះដដែលនឹងឯងរឿងនេះនរណាក៏ដឹងដែរមិនបាច់និយាយបោះស្រាយឲ្យវែងទេដូច្នេះនិយាយរួមមកខ្ញុំនៅតែមានជំនឿថានៅពេលនេះការទៅបោះឆ្នោតគឺជាការជួយធ្វើឲ្យកលល្បិចរបស់ឌីរិចានហ៊ុនសែនបានឡើងទៅកាន់អំណាចបន្តទៅទៀតគ្មានថ្ងៃបញ្ចប់ឡើយដំណោះស្រាយមានតែប្រជាពលរដ្ឋខ្មែរត្រូវរួមរងគ្នាប្រឆាំងនឹងបំណងរបស់ឌីរិចានហ៊ុនសែនបើហ៊ុនសែនអង្វរឬបង្ខំឲ្យទៅបោះឆ្នោតយើងជាប្រជាពលរដ្ឋជាម្ចាស់អំណាចមិនត្រូវចែងទៅបោះឆ្នោតទេសម្បាមុខចរច្បាប់រដ្ឋធម្មនុញ្ញចែងថាអ្នកមិនទៅបោះឆ្នោតមិនមានទោសទេសម្បាមុខចរវិញមួយទៀតខ្ញុំក៏សូមទទូចអង្វរបងប្អូនកុំចែងទៅបោះឆ្នោតនៅថ្ងៃ29កក្កដាខាងមុខនេះឲ្យសោះហើយគណៈបកដទៃទៀតក៏ត្រូវតែទទួលពាក្យដែលអស់លោកសូមដាក់ទៅប្រគួតប្រជែងជាមួយនឹងគណៈប្រជាជននោះយកមកវិញទាំងអស់គ្នាហើយទុកឲ្យឌីរិចានហ៊ុនសែនវាបោះតែម្នាក់វាទៅបើបងប្អូនធ្វើបានដូច្នេះមែនប្រព័ន្ធឌីរិចានហ៊ុនសែនវានឹងដល់ថ្ងៃ
អន្តររបស់វាហើយអន្តរជាតិមិនអាចទទួលយកបានការបោះឆ្នោតតាមបែបឯកបកនេះទេហើយគណបកប្រជាជននេះនឹងរលាយគ្មានថ្ងៃត្រឡប់វិញឡើយបើយើងនាំគ្នារំលំគណបកប្រជាជនដែលមានលេរីឆានមិនតែជាកញ្ចែងមួយនេះដួលហើយមេដាកម្ពុជាយើងនឹងមានមុខមាត់ថ្មីហើយលទ្ធិប្រជាធិបតេយ្យពិតប្រាកដក៏នឹងកើតមានដូចប្រទេសសេរីដទៃដទៃទៀតពេលនោះហើយមេគណបកណាក៏អាចចេញមកប្រកួតស្មើភាពគ្នាបានទាំងអស់ពីគេបានជាថងសាវិជុផ្នែកពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមន្ត្រីសុតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណក្នុងស្មោះទោះមកគុណសូមជម្រាបលាស្ដាប់វិជុផ្នែកពិភពលោកទី2ក្របខ័ណ្ឌតែពីនៅមិនឯកំបានលើកយកមកជំរាបនៅគណិតរបស់អ្នកស្រីមួយរូបដែលខ្ញុំហៅថានារីក្លាហានរបស់កូនយើងដែលបានជំរុញឲ្យខ្មែរកកោទឹកអស្ចារ្យនឹងត្រូវហ៊ានពលីដើម្បីរំដោះមាតុភូមិខ្មែររបស់យើងពីពួកអាសន្តោកនិងអាយ៉ងរបស់វានៅប្រទេសអ្នកស្រីបានប្រាប់ថាពេលវេលាចេះតែកន្លងផុតទៅឆាប់រហ័សណាស់បើខ្មែរមិនព្រមក៏គោទឹកឲ្យក្តៅនឹងប្រាហឹង្សាទៅនោះហើយមិនហ៊ានបូជាជីវិតដល់ខ្វៃខ្លាខ្លះទេកុំសង្ឃឹមថាពួកអាកន្តោកនិងអាយ៉ងវានឹងសុខចិត្តដើរចេញពីមាតុប្រទេសយើងឬចុះចេញពីតំណែងរបស់វាឯសោះតែតែយើងហ៊ានបង្កើតទុកអំពលដល់ពួកវាខ្លះទៅវាញញើតខ្មែរយើងវិញបានមានយ៉ាងទេពួកវាគិតតែពីជីសតែនៃដៃរហូតហើយហើយក៏គៀតសង្កាត់ខ្មែរយើងគ្មានពេលស្រាឡើយបាទគំនិតថ្មីរបស់នារីក្លាហានគឺប្រើអាវុធដល់ពួកប៉ាឡេស្ទីនបានចាប់ផ្ដើមប្រើប្រឆាំងនឹងពួកយូដឬអ៊ីស្រាអែលពីតំបន់ហ្គាហ្សាអ៊ីស្រាអែលបានបណ្ដេញពួកអារ៉ាប់ចេញពីប៉ាឡេស្ទីនតាំងតពីឆ្នាំ1947គឺសង្ឃឹមឲ្យពួកប៉ាឡេស្ទីនយ៉ាង5លានអ្នកទៅរស់នៅតាមជំរំជនភៀសខ្លួននៅប្រទេសអារ៉ាប់នានាជុំវិញអ៊ីស្រាអែលជាពិសេសនៅតំបន់ហ្គាហ្សាដែលជាតំបន់ឆ្នេរសមុទ្ររឿងរបស់ជនជាតិពីរសាសន៍នេះមិនស្មុគស្មាញហើយបំផុតខាងណាបាទរឿងវាពាក់ព័ន្ធនឹងខាងសាសនាទៀតផងពួកប៉ាឡេស្ទីនយ៉ាងនៅអ៊ីស្រាអែលប្រៀបបានទៅនឹងទឹកហើយនឹងព្រេងចូលគ្នាមិនចោះឡើយដើម្បីកុំឲ្យពួកហាម៉ាស់ដែលជាចលនាតស៊ូរបស់ប៉ាឡេស្ទីនហើយដែលបច្ចុប្បន្ននេះត្រួតត្រាពួកប៉ាឡេស្ទីនយ៉ាងនៅក្នុងតំបន់ហ្គាហ្សាអាចលួចចូលមកបង្កហេតុនៅក្នុងប្រទេសអ៊ីស្រាអែលបានខាងអាញាធិបតេយ្យអ៊ីស្រាអែលក៏បានសាងកំពែងយ៉ាងរឹងមាំនៅតាមបណ្ដោយព្រំដែនដោយដែលលោកប្រធានាធិបតី Donald Trump បានសន្យាចំពោះម្ចាស់សញ្ញាឆ្នោតថានឹងសាងនៅតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសមេកស៊ិកជាច្រើនឆ្នាំមកហើយមានការបាញ់កំភ្លើងនិងរ៉ុកកែតចូលទៅក្នុងប្រទេសអ៊ីស្រាអែលដោយពួកហាម៉ាស់តែរលដងខាងអ៊ីស្រាអែលក៏នឹងបាញ់ត្រឡប់មកវិញឬក៏ប្រើយន្តហោះប្រដេញ F-16 ចេញមកបាញ់មីស៊ីលដាក់ទីតាំងឬកន្លែងលាក់ខ្លួនរបស់ពួកហាម៉ាស់ដែលភាគច្រើនក៏ជាជំរំជនភៀសខ្លួនប៉ាឡេស្ទីនយ៉ាងនោះបណ្ដាលឲ្យមានជនស៊ីវិលស្លាប់និងរបួសជាច្រើនជាប្រចាំក្នុងពេលជាមួយគ្នានឹងពួកយុវជនប៉ាឡេស្ទីនយ៉ាងក៏បាននាំគ្នាគប់ដុំថ្មឬក៏ក្រាប់បែកមូលតូវគឺដបតាំងដាក់ពួកទាហានអ៊ីស្រាអែលដែលនៅយាមកាមឬកំពែងតាមបណ្ដោយព្រំដែនហើយច្រើនតែត្រូវទាហានអ៊ីស្រាអែលបាញ់ស្លាប់និងរបួសជាប្រចាំផងដែរទៅតាំងនៅខែមីនាមេសាឆ្នាំនេះពួកនៃស្ទីលប៉ាឡេស្ទីនបានបែកគំនិតប្រើខ្លែងចងបន្តោងដបសាំង
បង្ហោះឆ្លងកំពែងចូលទៅជ្រៅក្នុងប្រទេសអ៊ីស្រាអែលបណ្ដាលឲ្យឆេះចំការច្បារដំណាំនិងព្រៃព្រឹក្សាឡតាវ៉ាត្រង់តែនៅខែមិថុនាកន្លងមកនេះខ្លែងភ្លើងចំអស់នោះបានធ្វើឲ្យឆេះចំការនិងព្រៃលើផ្ទៃដីដល់ទៅ 2,500 ហិកតាបាទគឺរាល់ថ្ងៃសុខក៏នឹងមានការបង្ហោះខ្លែងភ្លើងនិងគោមដែលអណ្ដែតតាមខ្យល់ពីសមុទ្រចូលទៅដីគោកម្ដងម្ដងរាប់សិបរាប់រយធ្វើឲ្យក្តៅក្រហាយចំពោះប្រជាពលរដ្ឋអ៊ីស្រាអែលយ៉ាងខ្លាំងបាទយើងជាខ្មែរយើងអាចចម្លងយកវិធីប្រើខ្លែងភ្លើងនេះបន្ថែមឬការប្រើដបតាំង drone sniper និងហោទានមកកម្មផ្សេងផ្សេងទៀតប្រឆាំងនឹងពួកមនុស្សចង្រៃជាអាយ៉ងយួននិងពួកយួនឆ្លៀនពៀនដែលបំណងរបស់ពួកវាគឺលេបយកប្រទេសកម្ពុជាដោយតែពួកវាបានលេបប្រៃនគរឬកម្ពុជាក្រោម21ខេត្តរួមទាំងកោះត្រល់របស់យើងបាត់ទៅហើយនោះអរលោកអ្នកនាងជាទីមេត្រីរឿងយួនប៉ុនប៉ងយកទឹកដីខ្មែរឆ្នេរបៀនដៃក៏វាយល់ដែរថាជាការពិតធម្មតាជាយួនគឺជាចៅពួកនេះឆ្លៀនពៀនខ្លាំងយកទឹកដីប្រទេសដទៃព្រោះពួកវាអាចធ្វើបានព្រោះពួកវាក្រឡេកក្រឡេកព្រោះពួកវាមានផែនការអត្តបាតនឹងមកយូរឆ្នាំហើយយួនវាបានលេបចម្បារីហើយប្រទេសកម្ពុជាក្រោមរីហើយប្រទេសឡាវហើយខណៈនេះក៏កំពុងតែលេបកម្ពុជាយើងទៀតវាបានលេបកម្ពុជាដូចឆ្លងលេបក្តាំងអញ្ចឹងដែរគឺបន្តិចម្ដងបន្តិចម្ដងឥឡូវនេះក៏ជិត40ឆ្នាំទៅហើយដែលយួនឈានពៀនចូលមកកម្ពុជាផែនការយុទ្ធសាស្ត្ររបស់វាគឺឲ្យឱកាសខ្មែរ100ឆ្នាំឥឡូវនេះក៏នៅសល់តែ60ឆ្នាំទៀតតែប៉ុណ្ណោះវាត្រូវតែសម្រាប់ខ្មែរឬក៏ធ្វើយ៉ាងណាឲ្យខ្មែរខ្លាយទៅជាយួនឲ្យបានក្នុងរយៈពេល100ឆ្នាំនេះបាទថ្ងៃនេះខ្ញុំសូមលើកយកសេចក្តីរាយការណ៍មួយរបស់បរិសម្នាក់ដែលខ្ញុំក៏មិនដឹងថាជាអ្នកណាឈ្មោះអីនៅឯណាស្ដីពីអាចកំបាំងយុទ្ធសាស្ត្រយួនក្នុងការប្រើហ៊ុនម៉ាណែតដែលគេអះអាងថាជាកូនក្រៅខោរបស់ហ៊ុនសែននិងជាកូនក្នុងខោរបស់លីនធរតែជាមេបញ្ជាការយួនក្នុងការលើកទ័ពចូលមកកម្ពុជានៅឆ្នាំ1978ហើយក៏នៅរហូតដល់ជំនួសដោយអាលេដឹកអញបាទគេអះអាងថាហ៊ុនម៉ាណែតបានត្រូវប្រើឲ្យរៀបចំយុទ្ធសាស្ត្រសម្រាប់ខ្មែរតាមរយៈអង្គការយុវជនរបស់វានៅក្នុងអំឡុងពេលមុនការបោះឆ្នោតឆ្នាំ2013បាទរឿងនេះវាចាស់បន្តិចទៅហើយតែក៏បង្ហាញថាហ៊ុនម៉ាណែតដែលយួនវាត្រៀមទុកសម្រាប់ធ្វើជាប្រមុខកម្ពុជាជំនួសហ៊ុនសែនមិនមែនជាក្មេង slot boat ដូចដែលយើងឃើញវាតែតែញញឹមទៅព្រាយដាក់កាមេរ៉ានោះទេបាទអាចកំបាំងយុទ្ធសាស្ត្រពិឃាតចាប់តាំងពីយួនយកកងប្រសពដបដាប់លើប្របាក់ទឹកដីខ្មែរបានទាំងក្រុងហើយយុទ្ធសាស្ត្របន្ទាប់គឺត្រូវតែសម្រាប់រងាយពូជសាសខ្មែរឲ្យផុតតាមរបៀបដែលហៅថាជីខ្មៅទៅជីចង្រឹះបើមិនអញ្ចឹងទេរដូវរំហើយខ្មែរនឹងដុះឡើងវិញហេតុនេះហើយបានជាយួនជាយាមបង្កើតកងកម្លាំងគ្រប់ប្រភេទតាំងពីជាហ៊ានធម្មតាក្រុមដឺបេក្រុម A3 កងស្វ័យត្រាំកងទ័ពស្ម័គ្រចិត្តវៀតណាមកងរាជអាវុធហត្ថកងអត្តឃាតពិសេសក្រុមខ្លាហោះប៉ូលីសទេវកម្មជីហ៊ានទេរកម្មកងអន្តរាគមរហូតទៅដល់អង្គការអុកតជនសម្ងាត់បាក់ទីក្រុមអុកតជនសម្ងាត់ SOY និងអង្គការអុកតជនសម្ងាត់ក្រុមអាខ្មៅក្រុមបងធំបងតូចក្រុមចោ500គ្រប់ប្រភេទលក្ខនឹងលក្ខហើយនៅពេលថ្មីថ្មីនេះយួនបានបញ្ជាឲ្យអាមជាហ៊ុនម៉ាណែតជាកូនប្រុសរបស់លេដធទៅបង្កើតកងទ័ពពិសេសគ្រប់គ្រងដោយខ្លួនឯងនិងបង្កើតក្រុមយុវជនតាមគំរូឆ្នាំក្រហមរបស់លោកប្រធានម៉ៅស្អីគេនោះ
គឺគ្រាន់តែដើម្បីតាមដានត្រួតត្រាគ្រប់គ្រងលើសកម្មភាពជីវិតប្រចាំថ្ងៃរបស់ប្រជាជនខ្មែរតែប៉ុណ្ណោះដើម្បីងាយស្រួលក្នុងការសម្លាប់ពលរដ្ឋទូទាំងខ្មែរតាមមជ្ឈបាយផ្សេងៗដោយប្រើរូបភាពជាកងទ័ពជាអង្គរៈជាកងរាជអាវុធហត្ថជាប៉ូលីសជាកងអត្តឃាតពិសេសជាចៅហារយលួចឆក់ប្លន់សម្លាប់ជាបងធំបងតូចណាស់មួយតើអ្វីទៅជាយុទ្ធសាស្ត្រពិឃាតរបស់យួនជាកង នៅក្នុងពិធីកាត់ឆ្នាំនៃកិច្ចការកណ្ដាលខែមករាឆ្នាំ2016នៅឃុំទួលកន្លែងស្រុកដំបាឆាត់កំពង់ចាមក្រុមកូនប្រុសរបស់លេដថធ្មោះហ៊ុនម៉ាណែតបានធានាឱកាសឃោសនាបំផុសបំផុលនិងបំផិតបំភ័យប្រជាពលរដ្ឋខ្មែរគ្រប់រូបទៀតហើយយកលេសចែកឆ្នាំខ្លួនស្អីគេនោះអាមសៀហ៊ុនម៉ាណែតជាកូនកើតខោរបស់កូនស្កាហ៊ុនសែនបានបញ្ជាឲ្យអាញាធរដែនដីនៅទីនោះ រាជចំកណ្ដុងខេត្តប្រជាពលរដ្ឋខ្មែរឲ្យមកអង្គុយស្ដាប់អាមសីហ៊ុនម៉ាណែតប្រុសប្រូក៏ហក់បោកប្រាស់ចិត្តអស់មួយថ្ងៃទីបំផុតប្រជាជនខ្មែរម្នាក់ៗទទួលបានតែឆ្នាំប្រូនមួយគ្រាប់នៅក្នុងពិធីចែកឆ្នាំប្រូននោះដែរកូនប្រុសរបស់លេដថធ្មោះហ៊ុនម៉ាណែតបានបកស្រាយឲ្យប្រជាជនខ្មែរយល់ពីពួកខ្មាំងដែលបង្កើតបង្ខូចគណៈបកប្រជាជនកម្ពុជាព្រះថាខ្មាំងរបស់អាមសីហ៊ុនម៉ាណែតគឺសំដៅទៅដល់ ចំពោះអ្នកស្នេហាជាតិខ្មែរប្រជាជនខ្មែរវិរៈជនខ្មែរអ្នកនយោបាយស្នេហាជាតិខ្មែរត្រូវបានអាមសីហ៊ុនម៉ាណែតចាត់ទុកជាខ្មាំងទាំងអស់ព្រោះពួកខ្មែរស្នេហាជាតិទាំងអស់នេះសុទ្ធតែប្រឆាំងនឹងអំណាចទូត្រារបស់យួនជាកងក៏ដូចជាប្រឆាំងនឹងកម្លាំងញៀចឈាមរបស់ថ្ងៃដុតថដែលជាតំណាងរដ្ឋាភិបាលក្រុងហាណូយទូត្រាគ្រប់គ្រងប្រទេសកម្ពុជាចាប់ពីឆ្នាំ1968ដល់ឆ្នាំ1989តាមបីបន្តមហិច្ឆតានៃប្របាក់ទឹកដីខ្មែរឲ្យបានជាស្ថាពរនិងសម្លាប់រងាយពូជសាសន៍ខ្មែរឲ្យអស់របស់ឪពុកបង្ការរបស់ខ្លួនឈ្មោះលេដថធនោះអាមសីហ៊ុនម៉ាណែតបានបញ្ជាអះអាងនៅក្នុងពិធីចែកឆ្នាំប្រូននោះផងដែរថាគណៈបកប្រជាជនកម្ពុជានិងប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីកម្ចាត់ពួកស្កែបីក្បាលទៀតថាស្កែបីក្បាលរបស់អាមសីហ៊ុនម៉ាណែតគឺមានលោកសំរងស៊ីលោកកឹមសុខានិងលោកគង់គួម អាមសីហ៊ុនម៉ាណែតបានធ្វើឱកាសឃោសនាបោកប្រាស់ប្រជាជនខ្មែរយ៉ាងចាស់ដៃដើម្បីយកជ័យជំនះផ្ដាច់ព្រាត់នៅក្នុងការបោះឆ្នោតអាមសីហ៊ុនម៉ាណែតនេះបាននិយាយផ្ទាល់មាត់ជាមួយប្រជាជនខ្មែរនិងព្រមទាំងឲ្យកូនចៅអាមីអាថោងរបស់វាឃោសនាបំផុសបំផ្លើសទាំងអត្តមហាបើគណៈបកប្រជាជនកម្ពុជាស្នើជំនួយក្នុងសម្ដេចហ៊ុនសែននិងផ្ដល់ឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសក្នុងមួយគ្រួសារឲ្យដី3ហិកតា
ចាប់ពីហកសិបឆ្នាំឡើងទៅកូនប្រុសរបស់លេដថោឈ្មោះហ៊ុនម៉ាណែតបានប្រកាសថាពួកក្រុមបកប្រគល់ជាតិជាពួកក្បត់ហាក់បានឆ្នាំក្រហមបែកថ្មីរបស់អាមជាហ៊ុនម៉ាណែតត្រូវបានតាក់ឆ្លាក់ថ្មីថាជាសមាគមយុវជនឬអង្គការយុវជនស្អីគេនោះដោយបានចម្លងតាមទាំងស្រុងពីស្ថាប័នឆ្នាំក្រហមរបស់ម៉ៅសេតុង នៅក្នុងមួយស្រុកមួយស្រុកអាមជាហ៊ុនម៉ាណែតបានចម្រាញ់យកពួកពិឃាត12នាក់ដើម្បីពង្រឹងក្រុមយុទ្ធជនកាលពីនេះអាមជាហ៊ុនម៉ាណែតបានបង្កើតក្រុមសាខាតាមភូមិតាមឃុំជាតិដោយតម្រូវឲ្យប្រជាជនខ្មែរនៅតាមភូមិនីមួយៗបង្កើតចេញជាក្រុមតែនៅក្នុងមួយក្រុមតម្រូវឲ្យមាន12នាក់ដើម្បីពង្រឹងសាខាគណៈបកប្រជាជនកម្ពុជាបាននៅក្នុងភូមិមួយមានប្រជាពលរដ្ឋខ្មែរចំនួន 125គឺត្រូវតែបង្កើតចេញជាដល់ក្រុមហើយក្រុមនីមួយៗត្រូវតែតាមដានគ្នាទៅវិញទៅមកនិងត្រូវឆ្លោកយកការពីគ្នាទៅវិញទៅមកដើម្បីរៀបការជូនប៉ះនិងរត់ឬហៅថាថ្នាក់លើស្អីគេនោះប្រជាជនត្រូវបានបែងចែកជាក្រុមជាពួកនិងជាផ្នែកដើម្បីធ្វើការបំពេញជំនាញនិងធារកិច្ចរៀងៗខ្លួនតាមលក្ខណៈលើដាក់ផែនការឲ្យធ្វើជាពិសេសគឺត្រូវតែរៀបការពីពួកក្បត់គឺគណៈបក ក្រុមគ្រូជាតិនិងអ្នកស្នេហាជាតិខ្មែរជួនថ្នាក់លើនឹងត្រូវរកមធ្យោបាយកំពេចពួកក្បត់តាមផែនការរបស់ថ្នាក់លើដែលឲ្យហើយក្រោយពីនេះប្រជាជននៅតាមក្រុមនីមួយៗដែលជាសមាជិករបស់សមាគមយុវជនឬអង្គការយុវជននោះត្រូវតែកែច្នៃរោគចំណូលឲ្យបានច្រើនជួនថ្នាក់លើទោះបីជាលួចឆក់ឡានចម្រិតសម្រាប់ជួញដូរតាមមានជួញដូរមនុស្សបើកបនលបែងទីកងបនស្រីជួញដូរទំនិញខ្លាំងខ្លាយ លក់ដូរទំនិញហួសពេលកំណត់ឬលក់របស់ខូចគុណភាពនិងបំផ្លាញធនធានធម្មជាតិខ្មែរតាមអំពើចិត្តឲ្យតែរកចំណូលឲ្យគណៈបកប្រជាជនកម្ពុជាបានតាមផែនការកំណត់
ក្រៅពីភារកិច្ចរបស់គំនូលឲ្យគណៈបកប្រជាជនកម្ពុជានិងគំនិតពួកក្បត់នោះគណៈបកប្រជាជនកម្ពុជាបានតម្រូវឲ្យក្រុមនីមួយៗតាមដាននិងខ្លំមើលគ្នាទៅវិញទៅមកហើយក្នុងចំណោមផ្ទះពីរក៏ត្រូវបានតាមដានខ្លំមើលគ្នាទៅវិញទៅមកដែរហើយរាយការណ៍ពីសកម្មភាពជីវិតប្រចាំថ្ងៃត្រូវឲ្យថ្នាក់លើជានិច្ចដូច្នេះនៅក្នុងមួយស្រុកមានយុវជនពីខេត្ត12នាក់ដែលហៅថាក្រុមយុវជនពិសេស ហើយបើយុវជនណាសម្រេចណាដៃតាមការដាក់ទិសរបស់ថ្នាក់លើបាននោះអមជាហ៊ុនម៉ាណែតនិងបញ្ជូនពួកគេទៅក្នុងពួកក្រុមប្រតិកម្មរហ័សអីគេនោះដែលពួកក្រុមប្រតិកម្មរហ័សនេះត្រូវបានគណៈបកប្រជាជនយកទៅបង្វឹកបង្ហាត់បច្ចេកទេសតិចណូឡូជីតាមការសើបការរបៀបឃោសនានិងចេះប្រើឧបករណ៍ទំនើបគ្រប់បែបយ៉ាងមានតាំងពីកុំព្យូទ័រ ไฟบักไฟคอร์ดไฟคอนโทรลยูเอชเอสออีบักกิ้งอิควิปเมนต์จีเอสเอ็มลิสเนนบักไวเลสไฟแคมเมอร์วิสุจะโตนั่งระเบียบปราบปรามอุปกรณ์อาชญานุตุนเลิฟตามบ้านเซิร์ฟการยกความเมียนที่อาจารย์ไทยหนึ่งเจ็ดปราบปรามหนึ่งรอดอุปกรณ์จารกรรมกรุ๊ปประเภทอย่างอ้อพร้อมเตรียมสกอตจุ่มเงินในยุทธศาสตร์การพุ่งระบอบอากงสกายคนไซน์อย่างสมาร์ทโฟน ហើយបន្ថែមលើជំនាញពីគៀបរបស់ពួកគេដែលគណៈបកប្រជាជនកម្ពុជាបានវឹកសាត់នៅក្នុងយុទ្ធនាការមហាអស្ចារ្យមហាពិឃាតតាមបីសំណាក់ប្រជាជនខ្មែរទ្រង់ទេធំតាមរបៀបឆ្នាំក្រហមនៅប្រទេសចិនដោយអនុវត្តទៅតាមផែនការរបស់យួនវៀតកុងក្រុងហាណូយក្រៅពីក្រុមយុវជននៅមានក្រុមកុមារក្រហមដែលចម្លងចេញពីគំរូឆ្នាំក្រហមរបស់លោកប្រធានម៉ៅ ដោយយកកុមារខ្មែរទៅវឹកហាត់ឲ្យចេះរបៀបឆ្លងការនិងរបៀបធ្វើការនិងរៀបការទៅគណៈបកប្រជាជនកម្ពុជាតាមការដាក់ទិសដៅរបស់ថ្នាក់លើក្រុមកុមារខ្មែរត្រូវបានគណៈបកប្រជាជនកម្ពុជានិងកងប្រុសរបស់លេដថមឈ្មោះហ៊ុនម៉ាណែតយកទៅបង្ហាត់ជំនាញពីគៀបនិងបំពាក់មនោគមវិជ្ជាដ៏សែនការសាហាវឃោឃៅដោយកងកម្លាំងស្លូតរបស់ខ្មែរក្រហមចំណែកឯក្រុម85របស់មន្ត្រីជាសភារៈត្រូវបាន លោកគុលឲ្យកូនប្រុសលេខធរឈ្មោះហ៊ុនម៉ាណែតដោយបញ្ចូលក្នុងក្រុមប្រតិកម្មរហ័សអីគេនោះសូមបញ្ជាក់ថាជាសភារាអតីតជាចៅហ្វាយក្រុងភ្នំពេញនឹងទួតតាលើប្រធានអង្គការយុវជនពិសេស SOY ដែលមានជាស៊ីមហ៊ុនសែននិងជាសភារាបានបង្កើតឡើងនៅក្រោយរដ្ឋប្រហារថ្ងៃទី 5 6 ចក្រដា ឆ្នាំ1977ដោយបានបង្កើតក្រុមបងតូចបងធំទូទាំងប្រទេសសម្រាប់លួច ខកស្វាន់ជំរិតប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសជួញដូរនិងចែកចាយគ្រឿងញៀនគ្រប់ប្រភេទឲ្យគណៈបកប្រជាជនកម្ពុជានិងប្រកបគ្រប់បទឧក្រិដ្ឋរកលុយចំណូលឲ្យអាកូនស្កែហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាក្រៅពីនេះអង្គការឧក្រិដ្ឋជនសម្ងាត់ SOY មានតួនាទីគម្រាមកំហែងនិងសម្លាប់រាល់ពួកសកម្មជនបកប្រឆាំងនិងសម្លាប់ពួកអ្នកជាតិនិយមខ្មែរយ៉ាងរង្គាល តាមរយៈលេសខ្លំចម្រិតនិងលេសក្រុមបងតូចបងធំងាងឆ្នាំអង្គការឧក្រិដ្ឋជនសង្កាត់ SOY ត្រូវបានអាកូនស្កាហ៊ុនសែននិងមសៀជាសភារាប្រើប្រាស់វាយបំផ្លាញដុតឋានទូតថៃប្រចាំទីក្រុងភ្នំពេញខាងអ្នកការឆ្នាំ 2003 ផងដែរក្រោយមកអង្គការឧក្រិដ្ឋជនសង្កាត់ត្រូវបានរំលាយចោលដោយបាញ់សម្លាប់មេក្រុមបងធំអស់ជាច្រើននិងផ្លាស់ទីត្រូវបានចាប់ដាក់គុក អាកូនស្កែហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានកាន់កងប្រមូលសមាជិកក្រុមអង្គការឧក្រិដ្ឋសង្កាត់ SOY ទៅកំសាន្តនៅកោះពេជ្រហើយបានប្រើចរន្តអគ្គិសនីឆក់សម្លាប់អស់សមាជិក SOY អស់រាប់ពាន់នាក់ស្លាប់យ៉ាងអនុយអធ្មជាទីបំផុតថ្ងៃទី 22 ខែវិច្ឆិកាឆ្នាំ 2010 ដែលក្នុងចំណោមពួកអ្នកស្លាប់ទាំងនោះក៏មានយុវជនខ្មែរនិងប្រជាជនខ្មែរស្លូតត្រង់ស្លាប់គោជើងគ្នាជាមួយពួកសមាជិក អង្គការឧក្រិដ្ឋជន SOY ផងដែរសាកសពជនរងគ្រោះរាប់រយនាក់ត្រូវបានកងកម្លាំងរបស់អាកូនស្កែហ៊ុនសែនដឹកយកទៅទម្លាក់ចោលនៅក្នុងជ្រោះពេជ្រនៅយ៉ាងឡានយ៉ាងឡានដែលរហូតមកដល់សពថ្ងៃនេះនៅតែបាត់ដំណឹងសូនដដែលរឿងមហាចិត្តកម្មសោកតាភ្លើងនេះគឺអាកូនស្កែហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាធ្លាប់បានធ្វើរួចហើយនៅក្នុងបុណ្យចម្រើនព្រះជន្មរបស់សម្តេចសីហនុក្នុង សម័យរាជរដ្ឋាភិបាលអាណត្តិទី1ដោយការចរន្តអគ្គិសនីឆក់សម្លាប់ប្រជាជនប៉ុន្តែកម្លាំងល្អប្រជាជនខ្មែរត្រូវបានផ្អើលរត់ចេញពីបរិវេណខ្សែភ្លើងហើយរត់ឆ្លងគ្នាស្លាប់អស់72នាក់ដោយតែរក្សាកិត្តិយសសម្តេចតានិងដោយសារការស៊ីសង្វាក់គ្នារបស់សម្តេចព្រះនរោត្តមរណឫទ្ធិនិងអាកូនស្កែហ៊ុនសែន
ត្រូវបញ្ជាក់ថានៅកំឡុងឆ្នាំពេលលោកម៉ៅសេតុងជាអគ្គលេខាធិការបក្សនៃរបបសាធារណរដ្ឋប្រជាមានិតចិននោះលោកម៉ៅសេតុងបានបង្កើតបដិវត្តន៍វប្បធម៌ឆ្នាំ1960ដល់ឆ្នាំ1963ហុកសប្រាំបួនដោយកុមារនិងយុវជនឆ្នាំក្រហមសម្លាប់ប្រជាជនចិនអស់ជាង30លាននាក់ដើម្បីប្រសពយកអំណាចផ្ដាច់មុខនិងអនុវត្តនៅយុទ្ធសាស្ត្រមហាលោតលោះមហាអចារ្យស្អីទេនោះ ថាបានឆ្នាំក្រហមបានថ្មីរបស់អាមេរិកហ៊ុនម៉ាណែតត្រូវបានប្រើប្រាស់ផងដែរសម្រាប់គម្រាមប្រជាពលរដ្ឋខ្មែរដោយឲ្យក្រុមយុវជនដើរចែកសរងវិជ័យនៅឆ្នាំពេលទៅដល់ប្រជាជនខ្មែរក្រីក្រតាមជនបទរួចហើយឲ្យក្រុមយុវជនទាំងអស់នោះប្រើពាក្យគម្រាមកំហែងជាចំហថាបានអ្នកណាមួយបានទទួលសរងវិជ័យហើយ ហើយទៅកាក់ទៅនឹងគួរអកបតឬគួរប្រឆាំងនោះនៅពេលដាក់គណៈបព្វជិជនកម្មជាតិតាមដានដល់ហើយនោះមិនយូរមិនឆាប់នឹងត្រូវមានបញ្ហាជាក់ជាមិនខានក្រុមយុវជនរបស់អាមេរិកហ៊ុនម៉ាណែតជាចូលទៅក្នុងជួរប្រជាជនខ្មែរដោយប្រើលេខាផ្ដល់ជំនួយសុខភាពអប់រំសុខភាពនិងអនាម័យតែជាតិពិតគឺបញ្ចូលមនោគមវិជ្ជានយោបាយគម្រាមកំហែងប្រជាពលរដ្ឋខ្មែរ មានលោកនយោបាយអប់រំប្រជាពលរដ្ឋខ្មែរឲ្យស្អប់ខ្ពើមបពប្រឆាំងនឹងអ្នកសហជីវិតខ្មែរព្រមទាំងជាតិសង្កត់មន្ត្រីរាជការឲ្យចំណាយលុយចាក់ស្អប់ខ្លួនដើម្បីឲ្យក្រុមយុវជនរបស់វាផឹកស៊ីសបាយរាប់ខែប៉ុណ្ណោះតាមបីសន្សំពឹសទុកសម្រាប់ពិធីធ្វើជាជនខ្មែរទ្រង់ទីធំទៅថ្ងៃអនាគតនៅក្នុងការអនុវត្តផែនការមហាអចារ្យមហាពិធីនោះ រដ្ឋាភិបាលក្រុងហាណូយបានដាក់ទិសឲ្យកូនប្រុសលេងទៅផលឈ្មោះហ៊ុនម៉ាណែតនិងអាកូនស្កាហ៊ុនសែនបញ្ជាទៅកាន់មន្ត្រីក្រមបង្គាប់គ្រប់ស្ថាប័នទាំងអស់ដោយតម្រូវឲ្យពួកមន្ត្រីឲ្យយ៉ងយួនទាំងនោះត្រូវតែចុះពង្រឹងមូលដ្ឋានមន្ត្រីត្រូវចុះមូលដ្ឋានរយៈពេលមួយខែដើម្បីពង្រឹងប្រជាជនខ្មែរតាមជនបទស្រែចម្ការនៅមិនដាច់ស្រយាលមន្ត្រីត្រូវចុះទៅមូលដ្ឋានមួយខែនោះត្រូវបានចេញលុយរបស់ខ្លួ
ដែលបានបញ្ជាឲ្យប្រជាជនខ្មែរបានបោះឆ្នោតក្នុងឆ្នាំ2013នេះបានមន្ត្រីណាមួយមិនព្រមធ្វើតាមបញ្ជានោះទេនឹងត្រូវបានដកចេញពីតំណែងឬត្រូវដាក់គុកសម្រាប់ចោលផងដែរបានមន្ត្រីនោះធ្លាប់ពាក់ព័ន្ធរឿងជាតកតសម្រាប់របស់អគ្គនាយកហ៊ុនសែន 2បណ្ដាញការកម្មនៅក្រៅប្រទេសនៃការសម្រេចប្របន្ទរបស់ហូជីមិញដើម្បីប្របាក់ប្រទេសខ្មែរឲ្យបានជាស្ថាពរមនីយពូជសាសន៍ខ្មែរនិងឈានទៅការលើកប្របាក់ទឹកដីថៃទៀតនោះ រដ្ឋាភិបាលក្រុងហាណូយបានចាប់ក្មេងកំព្រាខ្មែរយកទៅបង្រឹកលុតដំឲ្យក្លាយជាឃាតករឈានត្រជាក់សម្រាប់ប្រជាជនខ្មែរអត់ស្ញើដៃឡើយរដ្ឋាភិបាលក្រុងហាណូយបានចាប់យកក្មេងកំព្រាខ្មែរនិងក្មេងកំព្រាយួនផងដែរទៅកាន់ប្រទេសសហភាពសូវៀតដើម្បីហាត់ក្បួនយុទ្ធសាស្ត្រជួយចម្បាំងហាត់ជំនាញចារកម្មជំនាញពិសេសណាស់នៅពេលដែលបញ្ជូនក្មេងកំព្រាខ្មែរទៅដល់សហភាពសូវៀតហើយនោះជាពិសេសគឺក្មេងកំព្រាចេញពីមជ្ឈ
ีชาติเซ็งๆคองได้เมื่อเป้ไล่รัฐาธิบาลกรองฮานอยบรรจุเขมรกัมพูชาดาวซาเพียร์โซเวียตหายรัฐาธิบาลซาเพียร์โซเวียตบานยกเขมรกัมพูชาจังโน่ตะจองมกจองแผลแต่ไม่ยกตะหักในกรงใดแต่เนียนรงจักนั่งพิลือมันตัวปีนุบุเป้ตะบานหักเป็นมุดไงแต่มาลองปีกบุญยุตตาคาเซเบเรียนในจารกรรมเรียนดำใบกาฟีบุกลหนังสลปะบาดกลในเมียนติดในจิเคียดมนุษย์บ้านในยะเตยเลื่อนระห่างหนังสงัดบ้านอ่อบ้านเมียนสำเร็จจังคือมันหรือจังบ้านติดจุดบำพัดเนื้อเป็ดได้โคได้เช็ดได้สตาร์สลับพวกในกุมเกลขมาจังอ่อฮักกิเรียงรอดไงในกรามใดแต่เมียนรองจะในปีเลือเปโจคือบัดมุกหายไปจังคือบัดมุกโดยเคียพองได้พวกในกุมเกลขมาจังอ่อหนูชาติยะเปลมุชนามตะปีชนามตะตามเจตตอนหลังการจัดตั้งระบบปะกรมมินิเวียดนามนั้นมันตรมตายกันนอกมันตอปิกาวักฮักในชาติโซเวียตชายผู้เกตระบาดมงวักในประเทศยุนจำนวนมุชนามทางเทียดในขบวนยุทธศาสตร์ดักกงนั้นขบวนตะลปะบัดกลนันจานั้นตะลปะสังเกียมพร้อมแจงมโนกรมมุชีเบาปราพังได้มันทอมกิฟต์เมนกัมเปรียทำไมออกจากโน้ตบ้านรัฐาธิบาลกรองฮานอยหนึ่งจุดเรียนในมาเลเซียในจำเนียงจารกรรมนังโปลีอันตรายเทียดออยากเป็นมุชนามไทยเทียดมันทอมกิฟต์ยวนบ้านโยกปุ๊กเมนทำไมกัมเปรียออกจากโน้ตแกะบางปวนเจตสานังมโนกรมมุชีสหายโคเคิลมีมโนสินเจตนาอัพเชนโยกโยสัจเนียหรือมัทเทลาลดักตาชนะเลยยวนตายก่อนนอกหลายตาตายยวนโยกตะจักน้ำกรุกรองมันเชียร์คู่กบ้าคือสวัสดีเคลียร์ตอนนั้นน้ำกรุกรองคู่กบ้าระบบชาร์ลอตอเมริกมุ
LSD 25ក្រោយពីទទួលបានឆ្នាំចាក់គ្រប់គ្រងវិជាគូក្បាលរុស្ហើយត្រូវរដ្ឋាភិបាលក្រុងហាណូយបានចែកបំពេញទៅតុលាការទៅកាន់ប្រទេសផ្សេងៗដូចជាប្រទេសថៃឡង់ម៉ាឡេស៊ីសហរដ្ឋអាមេរិកអឺរ៉ុបនិងទៅកាន់ប្រទេសផ្សេងៗទៀតចំណែកគ្រឿងលុយកាក់ចំណាយនៅផ្នែកចារកម្មរបស់យួនគឺជាបន្ទុករបស់អគ្គនាយកហ៊ុនសែនជាអ្នកចំណាយឥឡូវនេះនៅក្រុងហ្វីឡារដ្ឋផេនស៊ីលវេនីយ៉ាបានសម្ដែងការញើសឆ្នោតថាយើងបាននាំគ្នានិយាយពីកងឆ្លូបឧទាមក្រុងការតស៊ូបដិវត្តបដិវត្តពណ៌ការកកោទឹកឲ្យក្តៅហើយខ្ញុំនេះសាលក៏បានលើកយកសុភៅរបស់លោក Jean Sharp សាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យរដ្ឋ Massachusetts ឈ្មោះពីរបបប្រជាទៅកាន់ប្រជាធិបតេយ្យយកមកអានជូនលោកនេះស្ដាប់ប្រាប់អំពីវិធីធ្វើយ៉ាងណាទើបបំផ្លាញរបបប្រជាបានក៏ប៉ុន្តែក្នុងរយៈពេលតាំងតពីបោះឆ្នោតអាណត្តិទី2ឆ្នាំ1998មកយើងឃើញមានក្រុមណាធ្វើអ្វីឲ្យរលត់ស្បែកពួកអាកន្តោបនិងអាយ៉ងរបស់វាទៅទៅស្វះបានគួរតែមានការគប់ក្របបែកមូលតូវដាក់ហាងសាំងផ្ទះវិឡាឬក៏ធ្វើយ៉ាងណាប្រឆាំងនឹងពួកអាចង្រៃទាំងអស់នោះដែលវាកំពុងតែធ្វើឲ្យកម្ពុជាហិនហោចតែពុំមានបាទមិត្តខ្ញុំនៅវិឡាលោកសួរថាចុះពួកខ្មែរក្រហមដែលនៅសេះសល់វាបាត់តនាអស់ទៅហើយអាចដែលធ្លាប់តែពូកែរឿងសម្រាប់ខ្មែរស្រូតត្រង់សម័យ3ឆ្នាំ8ខែ21ថ្ងៃនោះតើវាងាប់តែហោងតនាអស់ហើយបាទស្នេហាជាតិមែនមិនដូចក៏មិនធ្វើចលនាឆ្លូកឬក៏ឧទាមកម្មជួយគោទឹកឲ្យក្តៅខ្លះទៅតើពួកអនុខ្លាយទៅជាមនុស្សអហិង្សាទុកឲ្យយួនលេបប្រទេសជាតិងាយៗតាំងពីកាលណាមកបាទខ្ញុំក៏ជម្រាបទៅថាពួកអាសន្តោបវាប្រហែលជាដឹងអស់ទៅហើយថាខ្មែរក្រហមណាខ្លះដែលរឹងទៅទីងព្រោះអាដែលមិនរឹងទៅទីងក៏បានចូលមកជ្រុកកោនក្រោមបារមីរបស់អាខ្វាងអស់ទៅហើយដូចជាពួកនៅបៃលិនអីហ្នឹងបាទដូច្នេះយួនវាដឹងថាអ្នកណាដែលរឹងទៅទីងគឺខ្មែរណាខ្លះដែលមានសក្តានុពលជាសត្រូវនឹងវាហើយក៏ជាសត្រូវនឹងភៀងទៅជាវាដូច្នេះវាតាមសម្រាប់ចោលមិនឲ្យសល់ហើយយើងឃើញមានការលួចបង្កាយក្របបែកកំប៉ិចកំប៉ុកដែលមិនទាំងផ្ទុះផងនោះធ្វើឡើងដោយខ្មែរដែលចង់រកលេះរដ្ឋចៅស្រុកបាទគឺរដ្ឋទៅក្រៅប្រទេសសំសិទ្ធជ្រោកកោននយោបាយនៅប្រទេសដទៃតែប៉ុណ្ណោះតើធ្វើយ៉ាងណាទៅខ្មែរដឹងខ្លួនថាសប្តាហ៍ថ្ងៃនេះខ្មែរយើងកំពុងតែប្រឈមនឹងការបាត់បង់ប្រទេសជាតិយ៉ាងមិនអាចប្រកែកបាននោះឡើយបាទយើងសង្កេតមើលការមិនយកចិត្តទុកដាក់របស់រដ្ឋាភិបាលអខ្វាងចំពោះជីវភាពរបស់ប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណឹងក៏យើងអាចយល់បានទៅហើយថាគោលបំណងរបស់វាគឺធ្វើឲ្យអស់ខ្មែរពីកម្ពុជាគឺធ្វើឲ្យកម្ពុជានឹងខ្មែរមិនអាចរស់នៅបានកាប់បំផ្លាញព្រៃឈើប្លន់យកធនធានធម្មជាតិគ្រប់សពបានតែពួកវាអ្នកស្រុកកណ្ដាលដីក៏មិនមានដែរត្រូវដណ្ដើមជាមួយនឹងក្រុមហ៊ុនមានបញ្ហាជាមួយក្រុមហ៊ុនអត់ផ្ទះអត់ដីនៅដូច្នេះក៏បង្ខំចិត្តទៅរត់ចោលស្រុកអ្នកដែលនៅក្នុងប្រទេសអ្នកដែលមានដីមានផ្ទះតែមិនត្រូវគេច្បាមយកក៏មានបញ្ហាទៀតបាទយើងឃើញថាគោលបំណងរបស់ពួកវាគឺធ្វើឲ្យអស់ខ្មែរពីកម្ពុជាហើយក៏ដាក់ជំនួសដល់ពួកអាកន្តោបដែលជាចង្វាយលើម្បែងក្បាលពួកវាបាទខ្មែរកាន់តែយូរទៅក៏កាន់តែពិបាកនឹងរស់នៅក្នុងមាតុប្រទេសរបស់ខ្លួនឯងឱកាសចិញ្ចឹមជីវិតចេះតែរួញទូចទៅទូចទៅយើងសង្កេតមើលហើយសួរខ្លួនឯងមើលថាហេតុអ្វីបានជាវិស័យកសិកម្មនៅកម្ពុជាមិនរីកចម្រើនហេតុអ្វីបានជាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្លាយទៅជាក្រសួងទីមួយ
กัมพูชีจีประเทศการศึกษาแต่อาควางบรรดาอาเปอร์นึงกาตัวกะศึกษาบุรีกะศึกษาระบบไปจีเรียนดีวิกฤตจะเปลี่ยนเอาสัมปทานตัวกรมหุ้นบอร์เต้บ่าเหมือนเช่นเหมือนยุนเหมือนมาเลเหมือนซีมเหมือนไอ้นั้นเอาเกี่ยวกับบอมพลายเฟรเชอร์เอาเกี่ยวกับดัมกอลซูดัมไอ้นาโนตัดดาเต๋อเรื่องระบบม้าอัดช่วยบ่ามันเกินแต่มันช่วยไอ้เวลาเราบันดาลไอ้เราชะบานได้ฟรีสติบ่านั่นถ้าเวียจังปุ่งรีดอุตสาหกรรมหรือก่อภายในปัจจัยเกี่ยวกับวิชาไอ้นั้นก็มันเคยเมียนการจุ่มรุ่งเชียร์เซ็ตน้องวิสัยต่างอ่อนนี่โดยเวียบานตัวสกอร์สับหายถ้าไม้เมียนการมาก่อจุ่มยิ่งเอากลุ่มคนฉันปราศน้องวิสัยสมน้องบางจังเตอร์บันเจเกเป็นจูนการมาก่อฉันมาปิงสกงูไอ้ขนมจำนาบวกการมาก่อระทานนั้นก็เมียนปู่เจ้าปู่มาเฟียปู่ใส่ใส่นางมาออกหลอกมันตกมาอารมณ์นี้เนี่ยเป็นสถานที่ที่กระบาดอ่านคิดเรื่องตกมาชีกบาลว่ะยังมันดันเฟย์อย่างนั้นไอ้กับกรรมปีเวรีไอ้นางเวทฟังเลยมาคุณต้องเป็นจับปีนี้กันดูแต่ทำไมเจ้า